ទូកាប់ញាប់អោស្រាប់តែតារាកំ្លែងក្រុមយ៉ាក់ភ្លោះផែនខេងប្រកាសចែកផ្លូវគ្នាជាមួយនឹងស្វាមីព្រោះតែមានអ្នកទី3មកជ្រៀតជ្រែកក្រោយពីសម័យខ្លួនផ្ទាល់អ្នកនាងផែនខេងបានបង្ហោះសារនឹងរូបភាពគូសញ្ញាខ្វែងពណ៌ក្រហមអមដោយខ្លឹមសារថាប្រមួយឆ្នាំនេះទុកជាការយល់សប្តិទៅចុះសង្ឃឹមថាអ្នកនឹងមើលថែអ្នកថ្មីឲ្យបានល្អមិនក្បត់គេដោយតែក្បត់ខ្ញុំព្រោះមើលទៅអ្នកទាំងពីរស្រឡាញ់គ្នាខ្លា
លេងបណ្ដាញសង្គមជាច្រើនបានចូលទៅបញ្ចេញយោបល់សម្ដែងការសោកស្ដាយនិងចូលរួមលើកទឹកចិត្តឲ្យអ្នកនាងផេងខេងរឹងមាំដោយពួកគេបានសរសេរថា Be strong my love ភាគច្រើនប្រុសស្រឡាញ់ប្រុសដូចគ្នាបានតែមួយឆាវទីអនាគតគេរត់ទៅរកស្រីធ្វើជាអនាគតដដែល I can feel you Be strong bong You always make other love And that really unique A lot of people love and support youBe strong idol ខ្ញុំសង្កេតឃើញតាំងពីដំបូងថាគាត់មិនបានស្រឡាញ់អ្នកជាអ្នកនេះទេប៉ុន្តែគាត់ស្រឡាញ់អ្នកដែលស្ដានតែអ្នកត្រង់ចំណុចនេះខ្ញុំសូមមិននិយាយទេទុកឲ្យទស្សនិកជនជាអ្នកបកស្រាយដោយខ្លួនឯងចុះមនុស្សល្អនៅលើលោកមានច្រើនណាស់អ្នកចាស់មិនទៅអ្នកថ្មីក៏មិនមកគំរូនៅជាមួយមនុស្សដែលគ្មានភាពស្មោះត្រង់នឹងយើង You are very beautiful as the way you areសូមជម្រាបជូនទស្សនិកជនផងដែរថាទាំងនេះគ្រាន់តែជាការដកស្រង់មតិទ្រុឌទ្រុឌតែប៉ុណ្ណោះគួររំលឹកផងដែរថាអ្នកនាងផេនខាត់ទើបតែរៀបការហើយជាមួយនឹងស្វាមីកាលពីថ្ងៃទី9ខែមីនាឆ្នាំ2022កន្លងទៅនេះមានអ្វីថ្មីវគ្គក្រោយនឹងជម្រាបជូនទស្សនិកជនជាបន្តទៀត